បាទជាសួរបងប្អូននៅក្នុងបណ្ដាញ YouTube ទាំងអស់បាទហើយមួយរយៈកន្លងមកនេះគឺខ្ញុំអត់បានចេញវីដេអូទេបាទទើបតែមានពេលបាទមានពេលបន្តិចបាទក្នុងការចេញវីដេអូបាទចេញវីដេអូហើយខ្ញុំដោយសារមួយរដូវនេះវាជារដូវធ្លាក់ភ្លៀងបាទរដូវធ្លាក់ភ្លៀងចឹងបងប្អូនក៏ត្រូវការពិលឆ្លោះសັບច្រើនបាទពិលឆ្លោះត្រីឆ្លោះកែឆ្លោះហ្នឹងបាទគឺក៏ត្រូវការច្រើនហ្នឹងចឹងទៅខ្ញុំចាប់ដើមធ្វើវីដេអូបន្ថែមទៀតសម្រាប់បងបងដែរបងប្អូនដែរនៅតាមតំបន់ជនបទបាទតំបន់ជនបទតំបន់ស្រុកស្រែចម្ការហ្នឹងនឹងគឺគាត់ត្រូវការពិលដើម្បីបំភ្លឺនៅទៅស្រែចម្ការរបស់គាត់ឬត្រូវប្រកបអាជីវកម្មរបស់គាត់បាទរកត្រីរកកែប្រយោជន៍របស់គាត់ហ្នឹងបាទអញ្ចឹងខ្ញុំមានអ៊ីវ៉ាន់ជីច្រើនបាទហើយបានមកស្តុកបាទមានអ៊ីវ៉ាន់ជីច្រើនទៀតដែលមកស្តុកបាទជាប្រភេទគឺខ្លាំងខ្លាំងបាទបងប្អូនយកទៅប្រើប្រាស់ទៅគឺត្រូវចិត្តតែម្ដងមកប្រភេទគឺត្រូវចិត្តបាទនេះនៅក្រៅខ្ញុំគឺជាម៉ូតទាំងអស់បាទម៉ូតដែលខ្ញុំយកមកលក់ទាំងអស់បាទម៉ូតដែលខ្ញុំយកមកលក់បងប្អូនណាយកទៅប្រើប្រាស់គឺមិនខុសទេប្រភេទដែលខ្ញុំម៉ូតដែលខ្ញុំដាក់តាំងនេះគឺជាប្រភេទឆ្លោះសាក់ឆ្លងកែប្រយទាំងអស់បាទបាទឆ្លងកែប្រយហើយជួយពលទាំងអស់នេះសម្រាប់បងបងដែរគាត់អត់កាក់ជ្រលពាក់ក្បាលបាទជាប្រភេទកានដៃបាទកានដៃរបស់បងបងផ្លាស់ក៏នៅតាមទីក្រុងឬអីក៏ត្រូវការប្រើពិលជាងបងបងសុកស្រែបាទសុកស្រែក៏ត្រូវការប្រើពិលពាក់ក្បាលបាទហើយក៏ប្រើក្រុងក៏ប្រើពិលប្រភេទពិលអញ្ចឹងហាងរបស់ខ្ញុំមានពិលប្រភេទពិលរបស់អាមេរិកបាទពិលរបស់អាមេរិកបាទបាទទៅនេះទៅលើគុណភាពពលឹងនិងខ្មោបាទខាងលើពិលពាក់ក្បាលនេះគឺទៅនេះទៅលើគុណភាពទាំងអស់បាទគុណភាពលឿនអញ្ចឹងតេជជនដែលធ្លាប់បានទិញខ្ញុំគាត់ស្គាល់ពីផលិតផលខ្ញុំហើយបាទខ្ញុំមិនបាច់ចាំទៅរៀបរាប់បន្ថែមទេបាទគាត់ដឹងហើយតកតងផលិតផលខ្ញុំអញ្ចឹងមានតែតេជជនថ្មីទេដែលគាត់អត់ទាន់បានស្គាល់ខ្ញុំបាទអត់ទាន់ស្គាល់ខ្ញុំអាចតាមដានវីដេអូខ្ញុំពីមួយទៅមួយពីមួយទៅមួយបានបាទមុននឹងធ្វើការសម្រេចចិត្តទិញបាទមុននឹងធ្វើការសម្រេចចិត្តទិញជាវាការទិញទៅវាខកបំណងបាទខកបំណងយើងថាភ្លឺវាមិនភ្លឺអញ្ចឹងណាបាទតែអ្វីសំខាន់ពេលខ្ញុំភ្លឺទេអានេះយើងគាត់និយាយអំពីកម្លាថាមុននៅទិញអីយើងទៅសម្រាប់ចិត្តច្បាស់យើងមើលឲ្យគេច្បាស់ចាំសម្រាប់ចិត្តទិញបាទហើយអំពីប្រភេទពិលបាទប្រភេទពិលដែលយើងអាចឈួលបានហើយស្អាតភ្លឺស្អាតស្អាតបងប្អូនត្រង់កែប្រត្រីបានគឺស្អាតហើយត្រង់ដើមរកអីនៅខាងកោះកំពង់សោមកំពតអីមកជួខាងសមុទ្របាទមកជួខាងសមុទ្រខាងទន្លេសាទន្លេអីហ្នឹងគឺយកទៅប្រើទៅគឺមិនខុសទេបាទអញ្ចឹងឥឡូវខ្ញុំនឹងធ្វើការបង្ហាញអីបានមួយចំនួនបាទបាទឥឡូវមេឃពុះភ្លៀងទៀតណាបាទបងប្អូនណាមួយថ្ងៃភ្លៀងមួយដងបាទតែភ្លៀងច្រើនណាស់ភ្លៀងមួយម៉ោងបាទឥឡូវខ្ញុំធ្វើបង្ហាញអីវ៉ាន់នេះមួយបាទខ្ញុំធ្វើបង្ហាញអីវ៉ាន់នេះមួយតេតងអានេះ200វ៉ាត់ទេបងប្អូនណា200វ៉ាត់ទៅពន្លឺស្អាតណាបងប្អូនណា200វ៉ាត់ពីរោងចក្រគេបន្តែពន្លឺស្អាតបាទ200វ៉ាត់ទេបន្តែថ្ម15000មីលីអែបាទថ្ម15000មីលីអែប្រភេទនេះបាទអញ្ចឹងប្រភេទនេះជាប្រភេទដែលទំនិញខ្ញុំយកអីវ៉ាន់តែខ្ញុំមកយកថ្មីបាទយកមកថ្មីអញ្ចឹងអតិជនអត់ស្គាល់ទេប្រភេទនេះអត់ស្គាល់ទេបាទអត់ស្គាល់ទេអញ្ចឹងអ្វីដែលសំខាន់ខ្ញុំណែនាំអតិជនប្រើគឺខ្ញុំបានស្គាល់វាហើយណាខ្ញុំបានស្គាល់វាហើយខ្ញុំបានតែលើវាអស់ហើយអញ្ចឹងខ្ញុំតែលើគុណភាពវាហើយ
ចឹងឃើញថាល្អប្រើបាទល្អប្រើបាទខ្ញុំធ្វើការណែនាំទៅលើបងប្អូនបាទតោះឥឡូវខ្ញុំមិននឹង unboxing បើបងប្អូនគ្នាតាកតង200វ៉ាត់បាទតាកតង200វ៉ាត់ភ្លើងក្រហមបាទភ្លើងក្រហមចឹងបងប្អូនដែលគាត់យកទៅរកសັດរកអីទាំងអស់ហ្នឹងរកកែវរកអីទាំងអស់ហ្នឹងគឺគាត់ត្រូវការភាកច្រើនគឺភ្លើងក្រហមណាភ្លើងក្រហមបាទភ្លើងក្រហមសັດវាអត់ផ្អើលបាទភ្នែកយើងឃើញច្បាស់ណាបាទឈួលទឹកសមុទ្រយើងឈួលដល់បាទមិនបាត់អីទឹកសមុទ្រខ្លះចម្រើគិតជាគីឡូអត់ទេយើងគិតមកមើលពីវិមេតអីយើងអាចឈួលដល់បាទណាមិនមែនឈួលទឹកសមុទ្រដល់បាទទេបាទវាមិនអាចមានលទ្ធភាពណាទៅឆ្លោះដល់បាទសមុទ្រទេបាទបាទសុំតែឆ្នាំងសាវាក៏លោយដែរបងប្អូនបាទឆ្នាំងសាវាពណ៌តែក្រូចឡើងលោយបាទពណ៌តែក្រូចឡើងលោយហ្មងហើយឆ្នាំងសាវា4វ៉ុលជាងបាទ4វ៉ុលជាងបាទនេះ 4.2 វ៉ុលណា 4.2 វ៉ុលក៏ចូលលឿនដែរបាទលួតលឿនជាងឆ្នាំងសាមួយចំនួនហោះបាទឆ្នាំងសាមួយចំនួនបាន3វ៉ុលហើយនេះបាន4វ៉ុលបាទអញ្ចឹងវាប៉ុណ្ណឹងហើយបាទមានឆ្នាំងសាបាទហើយក្បាលនេះជាប្រភេទក្បាលបាទប្រភេទក្បាលអីគេបាទ200វ៉ាត់បាទ200វ៉ាត់នេះបាទពេលនេះជាប់ទេបាទជាប់ទេប៉ុន្តែជាប់ស្រឹកជាប់ស្វិតណាជាប់ស្វិតឲ្យស្រាលបាទជាប់ស្វិតឲ្យស្រាលហើយបងប្អូនយកទៅប្រើទៅគឺល្អប្រើមែនទែនបាទហើយយើងឈួលពេលថ្ងៃយើងឃើញកម្រិតម៉ោងហ្នឹងដល់ពេលយប់បាទទៅឈួលបានឃើញថាអឺមានការភ្ញាក់ផ្អើលជាងគ្រូប្រចាំសមត្ថភាពរបស់វាប៉ុណ្ណឹងអឺការបញ្ចេញប្រៃនេះរបស់វាការបញ្ចេញលឺរបស់វាគេអេមែនទែនបាទអេមមូលខ្លងមកមូលត្រឡងឡងទៅបងបាទនេះជាផៅវែងវាបាទយើងអស់ហើយវាប៉ុណ្ណឹងបាទជំនាញបែបនេះបាទនេះបែបនេះខ្សែណាខ្សែហើយផៅហើយថ្មរបស់វាបាទហើយយើងដំមកខ្សែវានេះទូចអឺជាង1ម៉ែត្រជាងបាទ1ម៉ែត្រជាងវាវាស់មកកម្ពស់ចំហយើងហ្នឹងឯងបាទអើគេតម្រូវវាស់មកចំហហ្នឹងឯងបាញ់ដកអសិននេះបងប្អូនមកនេះខ្សែរបស់វាបាញ់មែនហ្នឹងបាទនេះឲ្យបងប្អូនមើលនេះចូល1ម៉ែត្រជាងខ្សែហ្នឹង1ម៉ែត្រជាងខ្សែធំយ៉ាងមែនតែតុនណាបាទតុនទេតុនហើយស្វិតខ្សែតុនស្វិតបាទគេធ្វើតម្រូវខ្សែតុនស្វិតបាទរឹងធំប៉ុណ្ណឹងគឺមិនបត់ដែរណាបាទនេះថ្មបាទនេះប្រភេទថ្មបាទប្រភេទថ្មនេះគឺថ្ម15000ណា15000មីលីអែថ្មវា15000មីលីអែហើយអ្វីដែលពិសេសនោះគឺមានចង្ហៀងមានភ្លើងទៀតនេះមានភ្លើងទៀតសម្រាប់បងប្អូនដែលដាច់ភ្លើងផ្ទះឬក៏ចង់ទៅបោះតង់បោះអីបាទឬក៏ចង់ទៅញ៉ាំអីនៅក្រៅក្រៅតុកក្រៅកាទេក្រៅអីឬបោះតង់អីញ៉ាំអីពេលល្ងាចយប់យប់អីចឹងបើកភ្លើងមានភ្លើង3តង់បាទទី1គឺភ្លឺខ្លាំងណាទី1គឺភ្លឺខ្លាំងបាទភ្លឺខ្លាំងទី2គឺរៀងខ្សោយនេះបណ្ដាច់កម្រិតខ្សោយរបស់វាគឺអាចអង្គុយហូបមកតុកបានណាមកហូបមកតុកបាននេះគាត់ញាក់ទេបាទញាក់សម្រាប់បងបងប្រើតាមស្ថានភាពជាក់ស្ដែងសម្រាប់បងបងចាំបាច់ចង់ប្រើប្រភេទនេះគឺប្រើទៅអញ្ចឹងតែអ្វីសំខាន់អ្វី2ដែលយើងត្រូវការប្រើគឺប្រើភ្លឺបំភ្លឺទី1ភ្លឺបាទភ្លឺឲ្យយើងញ៉ាំអីមកតុកបាទតុក10នាក់អីបាទនេះដាក់លើ
មេឈើអីឬក៏មកបាទឬក៏យើងមានអីចောင်းកលនេះមកបាទកលលើអីឲ្យវាឈរទីមកដាក់ចេះមកបាទហូបអីមកតុកបាទហូបមកតុកបាទនៅវាស្រែសម្រាប់បងបងអាសាតញ៉ាំអីក្រៅបាទបើក្លានតញ៉ាំអីក្រៅតលេងវាលេងអីបាទគាត់ក្រៅកទេក្រៅអីហ្នឹងគឺគាត់ត្រូវការមានអាហ្នឹងមួយបាទដើម្បីបំភ្លឺបាទបំភ្លឺដាក់លើតុកមកកុំចាំងភ្នែកពេកបាទបើចាំងភ្នែកទីណាភ្លឺខ្លាំងចាំងភ្នែកយើងដាក់ជីហៀងចេះបានដែរបាទដាក់ជីហៀងខាងក្រោមយើងក៏បានដែរអត់អីទេបាទហើយភ្លឺល្អបងប្អូននេះខ្ញុំតែមើលឲ្យបាទខ្ញុំតែមើលឲ្យអញ្ចឹងមាន2តង់បាទ3តង់បាទបងប្អូនតែការទិញទុកផ្ទះក៏បានដែរបាទដាច់ភ្លើងដាច់អីយើងប្រើបានហើយបងប្អូននៅស្រុកសៃអង្ការដែលភ្លើងបាទដែលភ្លើងរត់អត់ទៅដល់បាទបងដែលភ្លើងរត់ទៅដល់ប្របាក់នឹងការបញ្ចូលបាទប្របាក់នឹងបញ្ចូលប្របាក់នឹងជួអគុយតែឆ្ងាយយើងប្របាក់ទៅការមានអគុយបាទអញ្ចឹងអានេះមិនបាច់ប្រើអគុយទេគឺយើងបានសាកហើយយើងប្រើភ្លើងអីយើងអាចប្រើបានបុញ5យកបាទបំភ្លឺផ្ទះយើងបានអញ្ចឹងងាយស្រួលបាទងាយស្រួលបាទហើយដល់ពេលដែលបងប្អូនអស់ថ្មទូរស័ព្ទអីបងប្អូនអាចបញ្ចូលទៅនេះបានណាបញ្ចូលទៅទូរស័ព្ទដៃបាទនេះជាប្រហាក់ power bank បញ្ចូលទៅទូរស័ព្ទដៃបានបាទយើងអាចដោតទៅបញ្ចូលទៅទូរស័ព្ទដៃបានហើយកម្លាំងបញ្ចូលវាគឺលឿនល្បឿនលឿនបឿនលឿនណាបាទហើយការបញ្ចូលចូលមួយទូរដុំនេះក៏លឿនដែរហើយបញ្ចូលពីរហ្នឹងទៅទូរស័ព្ទដៃក៏លឿនដែរដូចគ្នាចុះឥឡូវចូលដំណាក់កាលទី2ដាក់កាលទី2ផ្នែកខាងក្បាលបាទផ្នែកខាងក្បាលអញ្ចឹងកុំតាក់វានៅខាងក្រោយខាងក្រោមបាទខាងក្រោមបាទអានេះកម្រិតខ្សោយបាទបាទអូនេះទី1កម្រិតខ្លាំងបងប្អូនមកនេះកម្រិតខ្លាំងវាមាន2តង់បាទកម្រិតខ្លាំងកម្រិតខ្សោយនិងបាត់តែម្ដងបាទទីកម្រិតបាទ2កម្រិតស្រួលប្រើបាទទី1គឺខ្លាំងបាទទី1គឺខ្លាំងទី2គឺខ្សោយបាទទី3គឺអាលុបជាកម្លាំងវាគឺឈួលហ្នឹងបាទអាចុចទីតង់នេះមួយឈួលបានរហូត1500ម៉ែត្របាទនេះពលឹងប៉ុណ្្នឹងឈួលបាន500ម៉ែត្រពលឹងស្អាតហ្នឹងបងប្អូនបាទមូលស្រួលចាំកែមកពួកខ្ញុំអ្នកធ្លាប់ចាំកែមកណាខ្ញុំអ្នកនៅស្រែចំការដែរណាចឹងខ្ញុំតាភ្លៀងខ្ញុំអត់ដែរចេះនៅផ្ទះទេម៉ោង10អីខ្ញុំចេញទៅរកហើយចិត្តភ្លឺម៉ោង4ដល់3 4មកផ្ទះវិញបាទចឹងខ្ញុំត្រូវការ7ដែលមានថ្មកាន់បានយូរដើម្បីងាយស្រួលដើរបាទយើងអាចដើរបានពីវាមកសោះអង្កែពួកអោបគ្នាពួកអាចចាប់ពួកអាចចាប់បានកែបច្រើនបងស្ដាប់តា7យើងអស់ថ្មអ៊ីវទៅអស់ថ្មបាត់បាទចឹងដល់ពេលដែលអង្កែពួកអាចចាប់ដើមអោបគ្នាមកផ្ដុំគ្នាវាហៅគ្នាមកអញ្ចឹងយើងត្រូវការភ្លើង7ដែលមានថ្មធំបាទដើម្បីយើងដើរចាប់បាទមិនបាច់ភ័យថាអត់ដើរចាប់ទៅពីម៉ោងលឺធ្លាក់ខ្សោយអានេះអត់ទេព្រោះហ្នឹងគឺប្រាក់ចាប់មកឆ្ងាញ់បាទបើសិនជាបើកម្រិតខ្លាំងមកប៉ុណ្ណេះមកយកទៅភ្លឺអស់ផងបាទដើរទល់ភ្លឺមកអស់ភ្លឺមកឲ្យដើរពីក្បាលប្រលប់រហូតដល់ពីក្បាលប្រលប់រហូតដល់ភ្លឺมันអស់ភ្លឺផងបាទมันអស់ភ្លឺផងគឺអត់ធ្លាក់ភ្លឺទេអញ្ចឹងយើងមើលទៅគឺយើងច្បាស់ច្បាស់យ៉ាងម៉េចយើងអត់ធ្លាក់ភ្លឺធ្លាក់ភ្លឺកាលណាធ្លាក់ភ្លឺនេះយើងខ្សោយយ៉ាងហ្នឹងដែរអើកំពុងតែមើលភ្លើងកំពុងតែមើលខ្លាំងខ្លាំងខ្លាំងភ្លើងពួងខ្លាំងខ្លាំងខ្លាំងថយភ្លឺធ្លាក់ភ្លឺយើងក៏ភ្នែកយើងក៏ខ្សោយតាមនឹងដែរបាទហើយយើងក៏ចិត្តអាយុជ្រៅយកជ្រៅទៅចាប់ពីម៉ោង1មក2មក3ទៅចាប់ដើមយើងងុយដេកដែរបាទបើសិនជាចាំកែបានទេងុយដេកមកបាទដើរចង់ដួលបាទដើរយ៉ាងងុយដេកតន់តណាចង់ដេកទៅនឹងតែបើសិនជាចាប់បានបាទចាប់បានកែភ្លើងយើងភ្លឺទៀតបាទ
លើខ្ញុំគ្លឺទៅអូសុបាយយ៉ាប់ចាប់បន្តិចកន្លះរងវិញមានណាបាទសុបាយយ៉ាប់ទៅមកបាទអញ្ចឹងបងប្អូនអ្នករករកកែប្រតីរកអីបាទអាចជ្រើសរើសយកប្រភេទហ្នឹងបានរើសយកប្រភេទហ្នឹងបានមានតែប្រភេទទៀតបើបងប្អូនអត់ស្រឡាញ់ប្រភេទប្រើខ្សែទេយើងអាចមានភ្លើងអាចប្រភេទថ្មបាច់ណាថ្មបាច់នេះថ្មដាច់ចេះទេខ្ញុំអាចស្រ័យមកដូចជាចង់ផ្ដាសាយបាទចង់ផ្ដាសាយយើងពិបាកនឹងថានិយាយតិចនេះនេះ500ម៉ែត្រដែលលើពូវាទូទូចណាបងប្អូនណាអានេះបៃតងនេះ300វ៉ាត់បាទ300វ៉ាត់តេ9 300វ៉ាត់បាទដើមយកទៅភ្លឺនេះបើខ្លាំងផងសត់ផងយកភ្លឺមកអែម300វ៉ាត់ខ្សោយខ្លាំងញាក់នេះញាក់អានេះពណ៌ទឹកតែបងប្អូនណាដោយសារឈួតទេអត់ដឹងទេឃើញសអឯងតាមពណ៌ទឹកតែពណ៌ទឹកតែពណ៌ប្រភេទពណ៌ឆ្លោះត្រីឆ្លងកែបគឺប្រភេទនឹងឈួលបាទឈួលទឹកគឺឈួលដល់បាទបាទវាអាចតំណាងផ្លាតមុខភ្នែកឯងបាទគឺល្អប្រើពេលហ្នឹងបាទអាហ្នឹង300វ៉ាត់អានេះ8000វ៉ាត់បាទ8000វ៉ាត់ភ្លើងសភ្លើងសហើយខ្ញុំក៏មានភ្លើងក្រហមដែរបាទនិយាយពីថ្ងៃទៀតមកដល់ហើយភ្លើងក្រហមបាទខ្ញុំមានស្តុកទៀតណាមានស្តុកទៀតចឹងនេះភ្លើងសទេបាទខ្សោយខ្លាំងបាទញាក់បាទហើយនឹងបាត់តែម្ដងប្រភេទវាចម្ងាយចូលចន្លោះពី500ម៉ែត្រទៅ1000ម៉ែត្រទេពួកប្រភេទហ្នឹងបាទពេល8000វ៉ាត់បងប្អូនបាទ8000វ៉ាត់បាទ8000វ៉ាត់ណាតេ18000វ៉ាត់បាទភ្លើងសភ្លើងក្រហមក៏មានដែរហ្នឹងណាបាទមានដល់2បាទឥឡូវខ្ញុំតេស្តធ្វើអានឹងបន្ថែមទៀតបាទតាកតងនឹងប្រភេទ200វ៉ាត់បាទ200វ៉ាត់ដាក់ក្បាលដាក់ស្មលសៀកចកេះស្រួលធ្វើផៅបែងបាទសម្រាប់បងបងយកទៅឆ្លោះកែបបាទឆ្លោះកែបឆ្លោះត្រីហ្នឹងគឺត្រូវហើយបងប្អូនបាទអ្នកជាអាជីពអ្នករកត្រីរកកែបរកក្តាមរកអីហ្នឹងគឺគាត់ត្រូវតែប្រើពិលបាទត្រូវតែប្រើពិលដើម្បីយើងទៅឆ្លងកែឆ្លោះអីយើងអាចទៅឆ្លោះយកភ្លើងឡាស៊ែរទៅទេភ្លើងឡាស៊ែរគឺវាភ្លើងសហើយវាជះឈួលចំទឹកចំណាំងផ្លាតបុកភ្នែកវិញបាទចំណាំងផ្លាតបុកភ្នែកវិញហើយអាគុយមិនងាយទៅចូលទេងាកចូលងាកចូលស៊ីភ្លើងវាហៅណាស់បាទអាគុយទៅបន្ទុះហ្នឹងអស់បាត់ហើយឡាស៊ែរស៊ីភ្លើងខ្លាំងបាទយើងរត់បានទេគឺតប់នឹងអាចំណាយទៅជាប់ទេបាទតប់នឹងជាប់ទេដូចថាម៉េចគឺយើងចំណាយទៅលើការជួអគុយជួយនឹងច្រើនបាទហើយជាពិសេសវីដេអូនេះខ្ញុំផ្ញើជូនបងបងតាមស្រុកសៃចង្ការបាទស្រុកសៃចង្ការដូចតំបន់ខេត្តកោះកុងបាទពតនិយាយចំទៅ25កែក្រុងសម្រាប់បងបងស្រុកសៃចង្ការគឺគាត់និយមចូលចិត្តមើលវីដេអូខ្ញុំណាបាទគាត់និយមចូលចិត្តមើលវីដេអូខ្ញុំព្រោះខ្ញុំជាបាច់ជាកណ្ដោលក់ពិលបាទពិលហើយព្រឹកភ្លឺដែលពីមុនមកអត់មានអ្នកលក់ពិលភ្លឺភ្លឺយ៉ាងទេខ្ញុំឃើញខ្ញុំងំចូលមកជាប្រភេទពិលឆ្លងកែឆ្លងសัตว์ឆ្លងត្រីឆ្លងអីខ្ញុំមកបណ្ដោយមកបាទនេះពាក្យណានេះ
អាកន្លែងនេះយើងបត់បែនបានបាទយើងបត់បែនបានហើយយើងដាក់ស្ទីចកែមកដាក់ធ្វើដល់ខ្ញុំបាទធ្វើដូចខ្ញុំមកនេះខ្ញុំអុយនេះស្ទីចកែខ្ញុំហ្នឹងបាទចាប់ចេះមកហើយបងប្អូនមានអាភ្លៀងយើងមានអាភ្លៀងយើងក្របលើនេះមកនេះអាភ្លៀងណាអាភ្លៀងយើងមិននេះហើយយើងដល់ហាភ្លៀងរងកែរងអីយើងមានអាភ្លៀងណាយើងមានអាភ្លៀងអញ្ចឹងយើងមានអាភ្លៀងមកយើងដាក់ស្ទីចអញ្ចឹងហើយទៀតអញ្ចឹងហើយណាយកទៅកាត់ចុចទេចឹងយើងស្ទីចអញ្ចឹងហើយយើងអាភ្លៀងធំយើងក្របលើមកហើយយើងដៃពត់ម្លេះមកនេះពត់ដូចខ្ញុំអញ្ចឹងណាបាទពត់ដូចខ្ញុំអញ្ចឹងបាទនេះអញ្ចឹងមានទឹកចូលនេះអាភ្លៀងក្របយមកទឹកភ្លៀងមកហូចទេច្រាប់ក្រោមបាត់ហើយអត់មានហូរមកកាត់ចូលអបយើងហ្នឹងហើយឥឡូវអត់ទឹកកចូលទេបាទអត់ឥឡូវអត់ចូលដែរនេះក៏ចូលដែរគាត់ថាយើងការពារទៅបាទយើងឆ្លိုင်းរបស់យើងប្រើខែហ្នឹងវាបានរាប់ឆ្នាំដែរបាទយើងបានកាន់ឆ្នាំដូចនេះបាទធ្វើចឹងមកនេះបាទហើយយើងខ្សែនេះយករត់មកលើមកបាទរត់ពីលើលើចំយើងយមកយើងអាចដើររកបានបាទហើយយើងបត់បែនឥឡូវចង់សេរីមិនឲ្យសេរីឲ្យទូចធំអីយើងសេរីមកបាទបាទប្រនេះមកហើយយើងតើការចុច7ចុចអីណាគេបាទនេះស្រីមកបាទចង់ខ្សោយចុចខ្សោយទៅបងប្អូនឆ្លងប្រភេទបាទឆ្លងកែបកូនកឡនតនបាទកូនកឡនតនកលោកូនកែបសូវកូនអីហ្នឹងក្បែរក្បែរទៀតបើតើពលឺមនេះបានទេពលឺមនេះក៏ឈួលបានរហូតដល់ជិត100ម៉ែត្រដែរកម្រិតទី2ខ្សោយបំផុតនេះក៏100ម៉ែត្រដែរបាទ100ម៉ែត្រប្រហែលនេះយើងដើរឈួលខ្ញុំឲ្យឈួល3យប់ដល់អស់ថ្មហ្នឹងឈួលនេះកម្រិតទៀតនេះកម្រិតប៉ុណ្ណឹងបាទឈួល3យប់ដល់អស់ថ្មបើយើងដាក់កម្លាំងខ្លាំងទេកម្លាំងខ្លាំងទេបងអាចឈួលបានហើយនឹងខ្សោយផងអាចរត់បាន2ថ្ងៃរត់បាន2ថ្ងៃប្រហែលនោះហើយយើងអ្នកជីកអ្នករោសัตว์រោត្រីរោអីហ្មងបាទយើងអាចជីកអ្នករអហ្នឹងមកហើយយើងទៅយើងត្រូវការភ្លើងមួយនឹងមួយបាទទិញពិលមួយនឹងមួយបាទកុំឲ្យមួយឆ្នាំប្រើពិល20 30ពិលបាទទិញមកពីរថ្ងៃខូចមួយពីរថ្ងៃខូចមួយប្រើតាំងចិត្តបាទប្រើតាំងចិត្តមកតាតាតាអស់ថ្មតាតាតាអស់ថ្មបាទបើមិនអស់ថ្មទេខែងពូលរំខែងពូលទេអស់ថ្មបាទបញ្ហាដល់ប៉ុណ្ណឹងបាទកុំឲ្យបងប្អូនពិបាកក្នុងការប្រើគឺទិញមួយប្រើមួយគឺដឹងមួយមកបាទមួយដឹងមួយបាទកុំឲ្យយើងខាតពេលវេលាជាមួយវាងាកទៅរកទិញងាកទៅរកទិញតិចតិចអស់ថ្មតិចតិចដាច់អំពូលអញ្ចឹងកុំឲ្យពិបាកគឺយើងទិញមួយដឹងមួយបាទវាមិនថ្លៃប្រហែលទេបាទប្រហែលហ្នឹងបើយើងទិញ7តាមួយគ្រាប់7 8រៀល10រៀលយើងទិញតា3គ្រាប់អស់បាត់ហើយបាទទិញតែ3គ្រាប់បាត់អានេះមួយគ្រាប់បាត់ហើយមួយអានេះប្រើរាប់ឆ្នាំមួយដឹងមួយហើយបលឺពេលប្រើនេះហើយទៅប្រើអពលលើទីសាប្រើឡើងកើតដូចសារមិនវាបលឺខ្សោយពេកវាបលឺខ្សោយកណ្ដាលបលឺខ្សោយយើងធ្លាប់ប្រើភ្លឺខ្លាំងហើយនៅមើលអាចខ្សោយមិនឃើញទេបាទដើរឆ្លងកែបជន់កែបឡើយដើរចុះក្ដាមជន់ក្ដាមឡើយបាទអញ្ចឹងយើងប្រើអ្វីដែលបលឺខ្លាំងខ្លាំងដើម្បីជួយភ្នែកយើងផងកុំឲ្យភ្នែកយើងប្រឹងមើលពេកបាទភ្នែកប្រឹងមើលឲ្យយើងត្រូវកាយយប់ឲ្យវាទៅមួយដេកហើយអាបើកពូនបើកអ៊ីវអ៊ីវតិចរត់ទៅមួយដេកទៅទៀតបាទអញ្ចឹង
ប្រភេទនេះគឺ200បាតដូចខ្ញុំបានធ្វើការប្រាប់បងប្អូនទៅគឺល្អប្រើហើយពលឺគឺស្អាតដល់ពេលដែលបងប្អូនយកទៅប្រើទៅបានថាភ្លើងឈួរស្អាតមែនដូចអ្វីខ្ញុំបាននិយាយទេអត់បាទព្រោះតិចជនដែលខ្ញុំបានប្រម៉ូតដែលខ្ញុំបានប្រាប់គាត់អញ្ចឹងគាត់តែងតែយកទៅប្រើដូចពាក្យខ្ញុំនិយាយអញ្ចឹងបាទដូចពាក្យខ្ញុំនិយាយខ្លះមកទិញពិលគាត់មិនតង់ទៅតេះពិលមកបាទកថាជឿលើហាខ្ញុំហើយគាត់បាច់តេះព្រោះយកទៅដៃស្អុយបងមួយដឹងមួយមួយដឹងមួយមកអញ្ចឹងគាត់ទៅកាត់តេះពិលថ្ងៃបាច់តេះតេះតេះហើយទៅព្រោះថាមិនមិនយើងពេញចិត្តលើហាហ្នឹងមកចេះយើងមិនមានដូរយកអាមកផ្សេងអញ្ចឹងណាតែកថាគាត់អត់ផងគាត់សំខាន់គឺគាត់ធ្លាប់ទិញហើយគាត់ដឹងពីផលិតផលរបស់ខ្ញុំហ่ะបាទពួកខ្ញុំទិញមកអាមិនភ្លើងគឺខ្ញុំមិនលក់ទេបាទខ្ញុំមិនលក់ទេទុកចោលបាទទុកចោលឬក៏ឲ្យគេបណ្ដោយបាទទុកចិត្តចំណាយខាតចឹងមកបាទចំណាយខាតតែម្ដងបាទឥឡូវខ្ញុំចេញតាវគ្គហ្នឹងមួយសិនបាទខ្ញុំចេញវគ្គមួយហ្នឹង